យើងឃើញថាប្រធាននាយកប្រតិភិបតីចិនលោកស៊ីជីនពីងត្រូវបានគេរំពឹងថានឹងធ្វើទេសនាកិច្ចទៅប្រទេសអារ៉ាប៊ីសាអូឌីតនៅសប្តាហ៍នេះហើយដោយទំនងជានឹងលើកយកបញ្ហាព្រែកមកពិភាក្សាជាមួយនឹងប្រទេសអារ៉ាបមួយនេះក្នុងពិធីបដិបត្តិសំខាន់តែម្ដង បើសិនជាទស្សនៈកិច្ចនេះនឹងកាត់ឡើងមែនលោកនាងនេះគឺជាដំណើរទស្សនៈកិច្ចទៅក្រៅប្រទេសលើកដំបូងហើយរបស់ប្រធាននាយដ្ឋមិការចិនរូបនេះបើគេរាប់ចាត់តាំងតែពីមានការផ្ទុះរាតត្បាតជំងឺ Covid-19 នៅក្នុងប្រទេសចិនមកគឺលោកស៊ីជីនពីនឹងមិនដាច់បានចេញក្រៅប្រទេសម្ដងណាឡើយនេះ bots <coughs> យោងទៅតាមការចោះផ្សាយដោយកាសែតរបស់អង់គ្លេស The Guardian ហើយក្រុមការងារ Khabarumiis និងលោកអត់ជូនលឺព៉ូឌីមីនីរបាយការណ៍បាននិយាយថាដំណើរទស្សនៈកិច្ចរបស់បាររខ្លាំងចិនរូបនេះ អ្នកបញ្ខំពីភាពអាថ៌កំបាំងជាងប្រធានាទីរបស់រដ្ឋមន្ត្រីអាមេរិកលោកជូបៃដិនដែលបានទៅក ặp ឯខែមុននេះតែទៀតដែលវានឹងឆ្លោះបញ្ចាំងពីដំណាក់តម្ងន់រវាងចិននិងអារ៉ាប៊ីសាអូឌីតការតែមានភាពស្អិតលម្អត់នេះប៉ុន្មានឆ្នាំចុងក្រោយនេះគណៈដែលតម្ងន់តម្ងន់ជាមួយអាមេរិកកាន់តែថមថយចុះតែវិញដំណាក់តម្ងន់រវាងប្រទេសចិននិងអារ៉ាប៊ីសាអូឌីតបាននឹងកំពុងវិវត្តទៅរបៀបស្អិតលម្អត់និងស៊ីជ្រៅពិសេសក្រោយការគាំឡាំងកម្មត្តិរបស់ប្រះអង្គមច្ចា មហាម៉ាត់ប៊ីនសាល់ម៉ែននៅឆ្នាំ2016កន្លងទៅក្នុងនោះដែរគេក៏សង្កេតឃើញថាដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងទៅកាន់ប្រទេសនំចិនប្រេងកម្ពុជារបស់ពិភពលោកនេះកើតមានចំពេលមានចលាចលនិងអតិផរណាក្នុងទីផ្សារប្រេងពិភពលោកបន្ទាប់ពីការឈ្លានពានរបស់រុស្ស៊ីទៅលើក្រែងជើង5ខែមកនេះជាការពិតចិនគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់អារ៉ាប៊ីសាអូឌីតហើយក៏ជាអ្នកដឹកប្រេងដ៏ធំបំផុតរបស់ប្រទេសមួយនេះផងដែរ លោកបន្ថែមថាប្រទេសចិនមានសារៈសំខាន់ណាស់ក្នុងយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយនៅក្នុងតំបន់បឈមបូព៌ាហើយទីក្រុងប៉េកាំងនិងខ្លះជាដៃគូប្រកួតប្រជែងដល់ចម្បងរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់មួយវិញទៀតទីក្រុងប៉េកាំងនិងទីក្រុងរីយ៉ាដបានធ្វើជាតំណាក់ទំនោរពាណិជ្ជកម្មដល់រឹងមាំរវាងគ្នាដោយប្រទេសទាំងពីរថែមទាំងត្រូវបានកេរីកាថាបានពិភាក្សាអំពីការបង្កើតកិច្ចព្រមព្រៀងព្រេងព្រេងជាប្រាក់យ៉ន់របស់ចិនជំនួសឲ្យប្រាក់ដុល្លារកាលពីដើមឆ្នាំនេះថែមទាំងផង បន្ទាយពីនេះទៀតបើយោងតាមរបាយការណ៍ពី Cascade The World Sight Journal លោកស៊ីជីងពីងក៏ក្រូននឹងជួបតតលគ្នាជាមួយលោក Biden ក្នុងខែវិច្ឆិកាក្នុងអំឡុងដំណើរទស្សនកិច្ចមកកាន់តំបន់អាស៊ីអាគ្នេយ៍របស់ខ្លួនផងដែរបើតាមកាសែតនេះកាលពីថ្ងៃសុក្រទី12ខែហាបានរៀបរាប់ថាមន្ត្រីជិនកំពុងរៀបចំផែនការធ្វើដំណើរទស្សនកិច្ចរបស់លោកស៊ីជីងពីងទៅកាន់ប្រទេសនៅលំមណ្ឌលអាស៊ីអាគ្នេយ៍ក្នុងខែវិច្ឆិកាខាងមុខដែលនឹងរួមបញ្ចូលកិច្ចប្រជុំជាមួយប្រធានាធិបតីអាមេរិកលោក Joe Biden ផងដែរ ទោ Beast ះជាយ៉ាងណាមន្ត្រីរបស់លោក Biden អាចនឹងវិញបាននិយាយថាអាមេរិកពន្តឹងចាំឱកាសនេះយូរមកហើយតែមិនទាន់បាន៣ចាក់អំពីចំនួនផ្ទល់រវាងមីណាក់ណោមទាំងពីរនៅពេលច្បាស់លាស់នៅឡើយទេដើម្បីជជែកពិភាក្សាកាត់មិនថយភាពតានតឹងដូចជាចំលោះនៅកោះໄតវ៉ាន់សំណុំរឿងពាណិជ្ជកម្មនិងបញ្ហាចរន្តផ្សេងទៀត